ខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនស្ដាប់កំសែងហើយមិនភ័យខ្លាចអ្វីមួយនោះទេនេះគ្រាន់តែជាសាច់រឿងមួយដែលចង់ចែករំលែកទឹកសួស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងនិយាយសម្រាប់ទៅកាន់រឿងមួយដែលរឿងមួយនឹងមានចំណងជើងថាវាខកខ្មោចហើយវាជាសាច់រឿងពិតមួយនិយាយអំពីវាខកខ្មោចមួយដែលមានអ្នកភូមិរស់នៅជុំវិញទីនោះគ្មានប្រហែល1គីឡូម៉ែត្រពីវាខកខ្មោចនោះហើយវាជាសាច់រឿងពិតមួយហើយ admin សង្ឃឹមថាពុកម៉ែបងប្អូននឹងចូលចិត្តស្ដាប់ហើយនឹងតាមដានជាមួយ admin ទាំងអស់គ្នាឥឡូវកុំអោយថាពេលយូរស្ដាប់ការសម្រាលជាមួយ admin ទាំងអស់គ្នាដំបូងឡើយនិយាយពីវាធំមួយដែលអ្នកពុំតែងតែយកទីនោះធ្វើជាវាខកខ្មោចមួយកន្លែងដែលអ្នកពុំរត់នៅទីនោះមានសមាជិកណាបានស្ដាប់គឺយកទៅកប់នៅទីនោះហើយនៅពេលមួយមានគ្រួសារមួយរកស៊ីធំធារគេក៏ចង់មកលើកសពគ្រួសាររបស់គេទៅធ្វើបុណ្យហើយពោលបានមកគាត់សពយកទៅធ្វើបុណ្យតាមប្រពៃណីប៉ុន្តែអ្នកពុំមិនដឹងថាកន្លែងដែលគេលើកសពនោះត្រូវបានលើកទេថ្ងៃមួយមានបុរសម្នាក់បានដល់កាប់ទីនោះគាត់ក៏បានជួបស្រាប់តែក៏បានឃើញមនុស្សស្រីដេកស្លាប់ពេលគាត់ឃើញណាស់ក៏បានទៅប្រាប់អ្នកពូអង្គមកជួយមើលពេលអ្នកពូមកដល់ក៏មិនឃើញមានអ្វីសោះស្រាប់តែប្រុសនោះចាប់តាមភ័យខ្លាចជាខ្លាំងហើយមានបុរសម្នាក់ដែលនោះនៅក្នុងភូមិបានមកប្រាប់ថាដំណឹងនេះត្រូវបានពីលើកសពយកទៅធ្វើបុណ្យកាលពីថ្ងៃមុនរួចទៅហើយពេលនោះបុរសនោះនិងអ្នកពូនទាំងអស់គ្នាក៏ចាប់អារម្មណ៍ភ័យខ្លាចញាប់ញ័រជាខ្លាំងពេលឮបុរសនេះប្រាប់យ៉ាងដូច្នោះហើយអ្នកពូនក៏នាំគ្នាទៅនិមន្តព្រះសង្ឃមកសូត្រធម៌ដើម្បីឧទ្ទិសកុសលដល់វិញ្ញាណខាងមិនស្រាំអង្គទៅកាន់សុគតិភពដើម្បីជួបលោកម្លាយអ្នកពូនចាប់តាំងពីពេលនោះមកហើយសេចក្តីមួយនោះក៏ដល់ទីបញ្ចប់ក៏មិនបានបន្តទៅមុខទៀតដែរហើយខ្ញុំស្គាល់ថាពុកម៉ែបងប្អូននឹងចូលចិត្តស្ដាប់ព្រះសាមហើយនឹងតាមដានជាមួយអេតមីនទាំងអស់គ្នាហើយសេចក្តីមួយនោះផងដែរខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនស្ដាប់ព្រះសាមហើយមិនភ័យខ្លាចអ្វីមួយនោះទេនេះគ្រាន់តែជាសេចក្តីមួយដែលចង់ចែករំលែកទៅកាន់ពុកម៉ែបងប្អូនឲ្យបានដឹងជាមួយខ្ញុំទាំងអស់គ្នាហើយជួបគ្នានៅបន្តក្រោយបើពុកម៉ែបងប្អូនចូលចិត្តសមការសម្រាយនិទានរឿងជាមួយខ្ញុំបងប្អូនពុកម៉ែអាចជួយចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតែខ្ញុំបន្តទៅពុកម៉ែបងប្អូននឹងឃើញគេ